Good morning បងប្អូនណាចេញដំណើរទៅកំពតហើយគេនឹង3-4នាក់ណាទៅកុងឡានប្រើប្រើទៅកុងឡានឯដល់ជប់ងឹងហ្មងចឹងហើយសុខខ្ញុំបងមកវាស្តាប់មិនស្អីសាំងឯមិនដូងតែលុបលុបគេកាប់ដូងមួយមកសាំងចេញទៅកំពតហើយថ្ងៃនេះទៅខាងកំពតចេញពីកំពតទៅលេងកំពង់សោមអីអាកែបព្រោះអីអាចាន់ណាគ្នាធ្វើការបានឈប់ចឹងយើងត្រូវតលេងអ្នកស្រុកខ្មែរម្ដងទុំថៃនៅនេះទៅប៉ុណ្ណឹងឯងដល់បងប្អូនដែលញ៉ាំចេកចៀនតលងចៀនត្រែងស្ងោអើត្រែងទុំអើចេកចៀនដល់ពេញបាក់រាល់ដល់សារថ្មីណាកន្លែងណាក៏មានបើយើងវាមិនដើរយើងជិះតឡានដល់ចូលផ្សារបងដល់ចូលផ្សារហើយជប់ជៀននៅមុខផ្ទះអ្នកមានអ្នកជៀននឹងគេទៅកប៉ុតធ្វើអ្នកមានទៅញ៉ាំបាយបាយសាច់ជ្រូកអាំងបាក់បាក់គួរគ្រីមទៀតទៅថងថងតាមគេទៅមើលជិវិញមើលស្ដាំផងស្តុកអុយគ្នាអូស្ទះមកស្ទះឡើយនេះគ្នាតែចង់កាត់គ្នាចង់ទៅនោះលីហត់តិចអូយបើជាក់ទេបាញ់ញ៉ាំតែឯងទៅអូចរាចរណ៍នេះឡយហ្មងអ្នកស្រុកខ្មែរគេតើហ៊ានណាបងប្អូនគេបាំងសំសំហើយយើងអត់ហ៊ានយើងមិនមែនហ៊ានទេយើងឲ្យគេទៅច្រើនពេកគេទៅឯងមិនទៅតែមួយទៅទាំងអស់អាចឡបពេកមួយចាញ់ស្រីបើកឡានផងណាអើយចិត្តអស់ខ្លះទៅគេទៅជា play មួយមែនអេក៏មក play ឥឡូវស្រុកខ្មែរឥឡូវគេជប់ក play ហីឃើញហីស្កាប់ឆឹងប៉ុន្តែទៅពេលខ្លះទៅក៏ play ខ្លះទៅអរគុណព្រះអង្គបានឆ្លងកាត់ផ្លូវនៅមួយអរគុណហើយព្រះអង្គ lucky អាផ្លូវ stop មានកាមេរ៉ាអើយសុខស្បាយចឹងបងប្អូនព្រលឹមឡើងចេញឡានមកព្រលឹមឡើងងើបមកចេញឡានសតទៅប្រជាជនបងប្អូនថ្ងៃចេញទៅអឹមភ្លើងវៃហាត្រូវនេះខ្ញុំសង់ហើយណានេះអូថ្ងៃប្រជុំស្អាតណាដូចវាំងអានេះបើសួរខ្ញុំថាផ្លូវអីខ្ញុំមិនដឹងទេបងប្អូនអើយខ្ញុំអ្នកតែសុកខ្សែអត់នៅទីក្រុងអត់ទៅបាននៅចាសូវស្គាល់ទេចាញ់ពូផងពូកងឡានគាត់ស្គាល់ច្រើនដោយសារ Google GPS គាត់ទេអូ2ម៉ោងជាងដល់លឿនផងពូនេះក៏បាននេះខំតសាថាគាត់ស្គាល់ច្រើនក៏ពិតមានណាចាញ់បើពូម៉ាប់តែពេលមកពូម៉ោងតែស្រឡាញ់អាពេលភ្លើងខៀវទៅអាម៉ូតូគេមកជួមករបស់ស្អាតណាសុខខ្មែរយើងចង់ញ៉ាំអីបាននឹងម្លំឡើងចង់ជាជៀនបាច់ជៀនទេតោផ្សារវឹកបានមកព្រៀមព្រៀមក្តៅក្តៅស្រួយស្រួយគាត់ដើម្បីញើសជោគអឺប៉ុន្តែនៅអាមេរិកយើងចង់ដល់ជៀនខ្លួនឯងបងប្អូនមែនទេបាញ់អត់ជៀនទេជៀនអីជៀនញ៉ាំទៅពីវាដុំអស់ខ្លាញ់អស់ហើយជាមួយខ្ញុំញ៉ាំម្ជូរបងប្អូនមើលខ្ញុំមើលមក3ថ្ងៃអត់ញ៉ាំបានម្ជូរម៉ាត់ទេណាទេបានមិនសាមមិញជាមួយខ្ញុំតែញ៉ាំមកឆ្ងាញ់ម្ដងក៏ឡានមកនោះវាស្អាតអានេះបងខ្ញុំឆ្លងខ្នល់ញ័រមកស្មានេះមិនសើខ្ញុំតាមមើលស្រុកខ្មែរយ៉ាងណាឈ្នះហ៊ានឆ្លងខ្នល់នេះមកពីយប់មិញហោះទេបងឥឡូវវាអស់ហើយទេតែគេនៅតែចរាចរណ៍មកងើទីក្រុងភ្នំពេញជាជនច្រើនមិនដូចតាមខេត្តតាមខេត្តស្រួលស្ងាត់តាយើងអញ៉ាំតាលឿន Facebook អេដល់ពេញគេបើកឡើងគេមានមើលទេអាយ៉ាសិតតែកំភ្លើងធំដាក់ក្នុងស្រោមទីមិនទាន Watson ព្រីធំមកមែនណាជាប់ខ្នល់ឡាគេយកទៅដែរទៅទៅទៅជុំអីនឹងអាណានេះជុំណានោះដែរសត្វអត់ភ័យខ្លាចប៉ះនេះពីសង្កេតហ៊ុនម៉ាណែតគាត់ថាអូណែអូដាក់កំអូឡានទៅចាំឡានតមេតូចាំគេដាក់ត្រង់ដែរហ្នឹងផងចាស្អាតណាឡាននេះគេទៅជប់អត់ទេអត់ទេគេនោះខ្ញុំហ៊ានទៀតណាដល់គេបាក់សារ៉ែនមកយើងជប់បងជុំណានេះតូរៀងបាក់សារ៉ែនមែនដល់ណាដល់ទៅឡានទឹកធូរីសឡានទឹកធូរីសទៅដល់លេងអូខ្ពស់ណាស់អ្នកខនដូមកគេទៅសភាអត់ទៅប្រជុំមើលផ្លូវផងពូនោះគាត់មកបិច្រាស់ហើយ
ពងសាថាគេអត់បញ្ច្រាស់ហើយដល់ច្រាស់ចោលចេញមកច្រាស់ផ្លុចតែដល់លើនេះហ្នឹងដល់ស្ពាននេះចាំអត់ស្ពានយ៉ាងម៉េចនោះហ្នឹងម៉េចនេះមែនទេអានេះស្ពានអូអូនស្មានតាស្ពានឡៃលក់ជីជៀនណាបងបាញ់ចំចាយណាចំចៅចំចៅចំពូនគាត់អានសោះខ្មៅតែចេញចំចាយស្ពានម៉េចបងវាខុសផ្លូវហើយញៀមចប់ផ្លូវហ្នឹងធំមកតោះនោះតកំកំតើតខ្មៅតខ្មៅយកផ្លូវជាលេខ2 GPS មិនខុសដឹងអីហើយនេះមកឆ្លាមមកក្រាន់បើហ្មងអ្នកបងប្អូនស្វាគមន៍អាកាសអនស្មាតផ្លូវកម្ពុជាក្រោមទៅមិញបានតែបានញ៉ាំចេកចៀនឆ្ងាញ់ជាងឯងហើយក្រាន់ឡើងស្ពានអីឡើងស្ពានទៅជាឆ្មាអំពៅអូអូយ៉ាឆ្មាអំពៅតែមិនឆៃអូមកអីក្រាន់បើណាបងប្អូនពេលបងបងម៉ាប់គាត់រីថាខ្ញុំឲ្យគាត់រត់តាក់ស៊ីនៅទីក្រុងភ្នំពេញអូយ Google ឯងយកខ្ញុំមកស្ទះឡើងទៀតហើយ Google ស្ទះហើយ Google ឯងមកជីកតាមផ្លូវអា Airport តើមានអីអត់អីទេចាំតែតិចមកអីចាំស្ពេសចរាចរឯងថាសុខខ្មែរចរាចរអីស្រុកអាមេរិកយើងហ្នឹងចរាចរយ៉ាងគេធ្វើការម្ដងបើកឡាន2ម៉ោងអីបងប្អូនខ្ញុំចុះគេត្រង់ជួខ្សែមួយជួអត់គវិកបាទអ្នកប្រយ័ត្នឡានខាងឆ្វេងស្ដាប់ដៃបងអូយ៉ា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 យពេលអូលក្ខីរីឆាខ្ញុំតែងអាទីកោជីបងប្អូនអាវែងជីកើតទេតែអាទីកោចាំទេបងប្អូនទូយ៉ាប្រុសតិចដល់ពេលចុះផងអូលក្ខីរុញឥឡូវមានកោមានមុនអឺអូបាទនេះគេអូឡាយបងឡាន4អ្នកហ្នឹងអឺចាត់ចោលក្រុមឡើងគេចោតអាកុយបុកពីក្រោយពីឡើងទៅនោះនេះគេចាប់ដាំឈូកខ្នល់ទៀតអូអ្នកលក់មកឲ្យគ្នាហុយតែដីទៅងាប់តែគ្នាបែរនេះសងឲ្យស្អាតបងគេអូគេទៅស្ពានមួយទៀតមានឱកាសតែនេះជាងយើងសុខខ្មែរយើងតើ10ឆ្នាំ20ឆ្នាំទៀតអូដល់តទៀតលោកចាំជឿលឿនយើងសុខថៃផងបងគាត់មានបែបហ្នឹងគាត់មានមើលចំហៀងណាគាត់មើលតែមុខតត្រង់យើងរៀនតាមគាត់មកបងគាត់សងឯងដែរនេះគេធ្វើផ្លូវឡានអានេះក៏ shopping center គឺមួយដែរណាពីកាសនោះស្អីធម្មកាត្រង់ត្រង់ទៅស្វីរីទៅអែរផតមែនហើយគេធ្វើអាស្ពានកាសមែនមែនតនេះហ៎បត់ជួយតែណាបើហ៊ុនសែននោះចាក់បាត់ក្បាលខ្នងគេចាក់ជើងអូនេះឈិតនេះមកឲ្យបាត់ទៅវិញមកខាងនេះណាត្រង់ហើយយឺតទៅកពត់ពីម៉ោងកន្លះឆ្វែចូលឆ្វែឡើង10ម៉ោងដល់ដល់កពត់អានេះចាប់ផ្ដើមធ្វើស្ពានមួយទៀតហើយបងប្អូនអឺធ្វើស្ពានអាកាស Maybe វាឆ្នាំវាមកទៀតស្ពានថ្មីចេះច្រើនមកឆ្នាំកន្លះហើយគេបើឲ្យទៅចាប់ដើមតបងមកឆ្នាំក្រោយរួចហើយបងរបស់បាក់ខែភ្លៀងនឹងគេអូយ៉ាខែភ្លៀងឈប់អ្ហាគេទឹកមិនអីនឹងមានអានេះគេមានសិនបងទឹកបងបានសំតែហើយស្រួលហើយនេះបងអាចបងនេះវិញបើកឡានបើកទៅរួចអត់ណាតែបងនេះវិញញ័រជើងញើជើងមកបងនេះវិញព្រោះបាត់ម្ដងនេះមកទៀតណាមកបងមកដល់នោះបាត់ដល់កាបងផងក៏សូវវិញអាប់ឡើងគួយទៅទាំងទីណាយើងអត់ស្គាល់មានអ្នកគេនៅនេះគេស្គាល់យើងអ្នកនៅនេះគេតែមើល GPS យើងវិញយើងមើល GPS អាផ្លូវទូចលំមួយក៏គេអត់បាត់ដែរតែមីសនឹងមួយបាត់ដែរផ្ស
chưa tam GPS đã bằng đặt ngay đặt tại Israel rồi bằng bắt nắng quẹt ô miếng phao bao cây men đó bắt ban tít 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 cho sáng chi xịn hiền á mày slow សន្តិភាព តើ ចូល ខុស ចូល វិឡា បឹង ចូល អី គេ នេះ ស្អី គេ ហៅ បូរី គេ សោះ មិន ក៏ ទៅ ផ្លូវ អី ដែរ ទៅ តែ គេ មាន ផ្លូវ អី នេះ ស្អាត ណាស់ ស្អាត អូ មក បង នៅ shopping center គេ ធំ ធំ ហ្នឹង ស្អាត ណាស់ អូ ឈិត មង ទៅ បង ឈិត មង មក ឡា អា គេ មាន 2 អី ឈិត មង អូ បែប 2 3 ហ្នឹង ឆ្វាយ ឆ្វាយ ឡើង ឡើង ដែរ 2 3 ចា ឈិត មង អូ ស្អាត គេ ធំ ណាស់ វិញ chẳng bắn ion mà lấy thông đó à ion tôi chín chín luôn mà đi thông như thế như bạn là cái ba cái mao thông thông đó là bay tẹt tẹt mình đứng vào đâu tới giờ đây thôi ai ngang ngang luôn á ion bay នេះអានបាយបងប្អូនថ្ងៃមុនខ្ញុំទៅជប៉ុនទៅជួយអេអានឥឡូវមកជួយអេអានខ្មែរខាងខ្មែរធំធំណាទៅស្អាតណាស់បងប្អូនតិចថាມັນស្អាតស្អាតជាងអាមេរិកផងគេមានតែស្មានបច្ចកឆ្លងផងដើរទៅខ្ញុំមកតាំងពីបាក់បងហើយក៏បើកទៅឯងបើកទៅមកមកនេះធំធំតែនແນ່ມາໃນທົມຈື່ນໃນອາເມລິກາໃນອັນໃດຈີປົນນີ້ລະບ່ອງຈີປົນຕູ້ຈັ່ງໃນສົກໝາຍທົມທົມແມ່ນແຕ່ນນີ້ແມ່ນແມ່ນທົມແມ່ນມາທີ່ກ້ອງຍັງຕູ້ຈົ່ງໄປບ່ກັດຄົນກໍຫອມຊົບໂຕຍັງຊົບໂຕທີ່ຍິວາຈັ່ງລະມາໆຕາຍັງກົບສາລະ3 second ຕາມາໄປມັນດໍາສະເມປະເລີປະເລີຈັ່ງໃດຫັ້ນນາມີນາຫິນໂຕໃຫ້ໃຈກໍເກບ່ກັດຄົນກໍຫອມគេមើលសន្តានភាពដែរនេះសោះលើទៅកពតសបោកន្លែងចាប់បាធួយណាបងឡានេះបើកមែនតើទីក្រុងចេញពីនេះទៅសបោហើយចាប់ទៅតែទៅក្រុងធំមកកមុនទូចឯណាឡងស្រលមកនេះបាត់ប្រទេសតាកពតលុយហ៎គាត់ធ្វើឲ្យតែគាត់ឲ្យយើងបើកវាមិនបានលឿនមិនបានធំអញ្ចឹងធ្វើឲ្យស្អាតនេះដល់ហើយនេះកាច់កាច់ទៅលុយជាទី2កាច់ខ្លះអីហ្នឹងទៅកន្លោចមកឯងបងជួយជិមស្អាតបងដាក់ស៊ីមខ្មែរអត់ទេប្រើនឹងចាំមើលតែអស់លុយចៃមិនហើយ100ដុល្លារខ្ញុំតាបងខ្ញុំវិញស្រួលជាងមកឯ7បាទនោះបើឲ្យហើយចាញ់បើកមកមានកញ្ឆើយអូថតទៀតហៅហៅកញ្ញាសាកញ្ឆើយមានឈ្មោះកញ្ឆើយជួយចាយដល់មកគីឡូទៀតបត់ស្ដាំគូលេបងប្អូនអីចេញយើងទៅខាងតាកែបងឃើញចេញពីទីក្រុងមកបងអត់ចេះអត់ស្ទះចរាចរណ៍ស្ទះនឹងតែច្រើនណាស់នៅទីក្រុងយើងបាទប្រជាជននៅច្រើនណាស់យើងចេញពីក្រុងទីសបាយនៅស្រុកខ្មែរនេះនឹងមានជាជាទេមើលមកអត់មានមានទឹកអំពៅអូបាយកំភៃបងឯងធ្វើកំភៃមកខ្វះឲ្យទៀតឲ្យញ៉ាំតែដូចដូចជាជាណាអត់មានឯងលក់គ្រឿងសមុទ្រញ៉ាំតារ៉េនេះអត់ទេតារ៉េចាំតដល់ញ៉ាំនៅចំការគេបានឆ្ងាញ់ជាជាតិចាំញ៉ាំនៅសៀមរាបសបោចាំយូរមែនអត់ទេចិត្តទេសាច់គោគេដាក់ពីយូរមកអូនេះផ្សាយគេគេហៅផ្សាយស្អីដែលយើងទៅមួយម៉ែវត្តនឹងខៅអីគេបងវត្តដុំដុំនឹងហ្នឹង5ខ្នាយ5ខ្នាយហ្នឹងតាន់ដល់នឹងទេហើយនៅប៉ុន្តែម្ដុំដុំនេះមែននេះអត់ទេនេះនៅចាំចៅតា
ចាំកញ្ញាអីចាំទិញត្រេនខ្មែរឲ្យបងឲ្យហូបអ่าមែនទេជាជាបាក់ចរឡានអ่าស្អីគេអាជាមានផ្លែមានកញ្ញាបញ្ញៃហុយឥឡូវនេះបញ្ញៃគេដាក់ទូទិញផ្លែមានខ្មែរបងឲ្យហូបផ្លែមុតតាន់មិនញ៉ាំមែនណាមានចូលសែនផងស្អាតមកសុខស្មៃខ្ញុំក៏យើងមិញស្មូតចេះមិនខែស្គួរនេះបាត់ដាក់ខែកដាងដាក់ទៅកន្ទុយប៉ារីមួយធ្លាក់ឆេះខ្លិចលៀងឲ្យឃើញដើមឈើស្រស់វិញបាទនេះនេះចូលខែទៅកុំបាក់ងឿនពេកបើគេចាប់ល្បឿនច្រើនបង្គុនគាត់ប្រាប់ចាំមិនដាច់ចុងដាច់ភូមិគេបើយើងបាក់បាន bạn chăm mấy cái này nó ăn đã bóng chứ được cả bột rồi mà nông nông nó ăn mày nè thôi tiếc đó nó hùa thèm cái bỏ ăn bắp cải chăm bỏ ăn chăm thì chết đang lại lụa bột riêng mày nè cả nhà đừng tâm toàn phật nên tâm trang toàn chối rồi chả lắm à đi mày cắt luôn này bay chả nữa tao cay rồi tao cay tao trăng tao sọc Việt Nam nữa tao chưa lấy bay from đài nhông bà cài mớ nè mà quận có muốn cất chi cả bát đồ bóng thì đào bò phải lên nè bò mèo thích đặt cái bò rồi nó không cái bò spear hả chưa thích bò nữa đi bò anh đã có tao mới còn đặt tao coi rồi chặt cây Việt Nam á bay tao có bông sờ chưa mình bay anh ai chạy tao lại bay lại buồn lại buồn được bông sờ ស្វាហើយស្អាតចេះណាអង្គស្ពើចុះហើយវេហ្នឹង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 ហ
กะลิกะล็อกได้เป็นมนต์เลยมันบกมันสนามมันลำบุงผู้ปฏิทินชีเกจปราบินลำบุงจำได้ไหมจำได้สองจุดวันนี้ชีวิตของเราติดกับการอีออนบุญมาตอนไหนติดลอยนะมองบักลอยบักโกโจลมองนะไอโกโจลมองจำมาอยู่ใช่มีสาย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 បាទប៉ុណ្ណឹងវាយើងអត់វាអត់ចរាចរវាអត់ញ៉ៃញ៉ៃផ្លូវ2ទៀតហ្នឹងចាំមិនគន់តែជីតមកផ្លែដល់កបោតមែនគេស្មានថ្មីអានេះហ្នឹងពីនេះទៅកបោតហើយអានេះមកទៅគូសំខាន់ក្លាប់តែតាមតិចតបងទៅពីវារិញទៅចិត្តដល់វារិញអូអាក្លែលក់ចាក់អាសាច់ក្រកហ្នឹងហ្នឹងហ្នឹងលក់ចាក់អាស្អីអាសាច់ក្រកហ្នឹងគេមកកាត់នេះអូនេះគាត់ចេញពីតកែវហើយតកែវតកែវហើយដល់ចូលដល់ផ្លូវទៅកំពួនតកែវហើយទៅកំពួនម្ដងបងប្អូនដល់វាស្រួលមកពីគិតធ្វើអាកដាលហើយពីខ្សែទៅពីខ្សែមកអញ្ចឹងមកវាអត់សូវស្ទះហ่ะប
bơ ca mon chnon đảm dương miên tầm 2 xai à 1 xai tới 1 xai mọ phơ bơ nưng ai chơ mọ miên stea vì mình stea hay bị dư hay phơ mình lo chăng na phơ kê lo nó lâu thơ hay còn bị tới trống tới ca phụ chính trong chứ chăng nhung bằng phăng bật tê cổ bọt ơi à sao hiền tí vui khá chăng thèm khá mình ớt mến ý cái tiết đó thèm tính đừng đại mình sẽ bỏ lan đất đấy à và hô hô chân bị cọng tích bị chia đó hả bố ăn mà chắc đa lê nhớ là nâng mất tơ mất chá nâng cọp mò mất tơ là nâng mò mất tơ hô nhau mời nè nhầm thọt video tục tục chia sạ xây thế nè mà ngay bị giật thọt thọt camera tục chia sạ xây sầm lên tục chia sạ xây nè đó miền là camera live hay mong đến với ta đây chỉ mới cái này bằng ai bà dây sọc sọc bái bằng ai thầm bà đà ăn bên trên này nhớ mấy em có hôm xa đó ຈັ່ງໃດໃດຍັງເຄີຍຫຍັງຜູ້ຍີ້ດູສົ່ງໄປແຕ່ຍັງໄປຍັງມາຍັງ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 ຍັ
ីចូលធ្វើការនាងបានមកជួបនៅពេញហ្នឹងអញ្ចឹងទៅជួបគ្នាទៅលេងអ្នកកំពង់សោម្ដងបាទអ្នកកូកូសបាយអត់មានដូចទៅភ្លាមញ៉ាំការ៉េមភ្លាមហ៎ហីការ៉េមទុកចាំកាក្នុងឡានញ៉ាំក្នុងឡានផងខ្ញុំចុះពីកប៉ាល់បើបងញ៉ាំញ៉ាំអស់ពីក្របបដៅខ្លួនវាយប់ទៅភ្លឺបងណាំសមញ៉ាំញ៉ាំដែរអត់យប់មកក្តៅខ្លួនសោះមកចង់ទិញជាជៀនចង់ចង់ទិញតោះកញ្ញាចុះអូនតារត់ទិញជាជៀនតិចចឹងបងប្អូនចូលញ៉ាំនៅនឹងហ្មងទៅកន្លែងនេះអត់ទេកន្លែងនេះស្អាតប៉ុន្តែមកហូបអត់ឆ្ងាញ់ទេអត់ឆ្ងាញ់ទេហូបអត់ណាញ៉ាំនេះយកទៅយកទៅខាងណាទៅទៅហើយអត់ឆ្ងាញ់ទេនេះអេបាយខេមរ៉ាបងដេវីតមើលជាជៀនបាយខេមរ៉ាគឺជាជៀនណាអូយស្រួយស្រួយហ្នឹងណាយកតែមួយយ៉ាលេខមួយហ្នឹងឯងឃើញហ៎ឃើញអូកញ្ញាពងពេញជាជាណាអត់មកជីឡានដល់នេះមួយញ៉ឹងកញ្ញាយកកណ្ដៅកណ្ដៅបងអូនយកតែ4 5បើក៏មានហ្នឹងអូអានោះទឹកបោចាំមកកណ្ដៅមុនទឹកបោឲ្យ fried chicken បងគាត់ឃើញរហូតហើយគាត់សុកចិត្តបាយយ៉ាងត្រៃថយតតិចតិចអូយាយជាណាអូក្តៅក្តៅទៅច្រើនអូក្តៅល្ងក្តៅល្ងច្រើនណាកញ្ញាកញ្ញាជួយញ៉ាំកញ្ញាញ៉ាំហើយញ៉ាំមួយហ្នឹងចាម៉ែឲ្យ5 6ហ្មងឬទៅលងហ៎និយាយចាំទៅកញ្ញាញ៉ាំអស់ហ៎ចាំទៅបងខ្មៅសបាយអញ្ចឹងជួយច្រើនអូនោះមក fried chicken នឹងលក់ស្បែកមាន់អូឆ្ងាញ់ណាស់ខ្ញុំយកមកឃើញគេលក់ស្លាក់មាន់នំគេទុំលើកមកអូជាជានេះស្រស់បងជាជានេះក្តៅកុកមកខ្ញុំមិនជាជាទៅទូទៀតទេណោគេចាំចាក់អាស្បែកមាន់មកណាឆ្ងាញ់ណាស់ណាឯងទៅខាងបងប្អូនខ្ញុំឃើញគេកំពងអាស្បែកមាន់ហ្នឹងវាឆ្ងាញ់ណាស់អានិស័យគេមិញបាច់មន់ហ៎អស្លាប់ហ៎អទិញខ្លាំមកលោកកំពងពងគឺខ្ញោកណ៎ណ៎អត់យកនេះអាទីទុយទីទុយយកអាតំចាញ់មកអរេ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 អូនេះអានេះអាចុងស្លាប់ណ៎កំពងខ្លាំងកំពងទឹកអំពៅបងតាថតអា
นี่สรุปไอ้ไอ้บ้องใครใครช่วยแกนั่งกาตามกรองเราเยอะเลยไปกับเราตามไปก่อนแต่ที่ผู้ไม่แกสรุปไอ้แกผู้สวายเตี๊ยบอะไรสวายเตี๊ยบสวายเตี๊ยบรบอังอ่ะใส่กองปิดใส่จะตักขมเอาจะดอเลยโอ้ตักขมเอาเนาะขังเก่าด้วยโอ้ฮะโอ้เราจะเลยปีอ่ะจังอ๋อบ่าบ่าเนี่ยก็ต้องสร้างมาเยอะเยอะก็ต้องเลิกมาสร้างสร้างนมหิ่งเอาแค่นมหิ่งเนี่ยจะน่านมไก่ฮ่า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 ฮ่เจียนเนี่ยมันแช่มันชอบด่ามาเศร้าจังเตยอ่ะจิ้มจิ้มบ้างบ้างเล่าเอ๊ะมาไปได้ยังจิ้มจิ้มบ้างใช่เปิดแคมร่าอะไรอ่ะเออของน้ำพีนี่ขนมบ้างผมเปิดเนี่ยฮะตัวเล็กปอดเปิดยังไงนะกูเปิดเปิดสกมายบาร์ละดอกในเชนบาร์โตเกอร์จังอ่ะตามเราสกมายยังกับจิบกับจับกับจับกับจับบายอัดบานเซอร์โจมาเลยจะได้โยนนะสีแบบก้อนยังเหรอน้ำเจียนตอนนั้นช่วยเยอะน้ำเครื่องใส่มาแล้วน้ำเครื่องนี่ค่ะน้ำจากเครื่องเลยสรวยไปไหนน้ำเจี๊ยบได้กันเนี่ยตันกระเป๋าจังสกมายังจีน้ำปลาไอ้ปลาชงงันยังชงงันแอลกอฮอล์งันยังดิอันน่ะสไลด์เขียวนะไปโอ้ยน้องยำหนุ่มเปล่าอ้าวหนุ่มเปล่าแล้วก็ปองตะลุงอืมไหนอ่ะยำนี่ยังจะลองมาแต่เดี๋ยวนี้เคยยำตะลุงเจ๊ยำจ่อยำตะลุงเจ๊ยำทานมาแล้วสกมายให้เราแต่ยำได้ไอ้ได้ไอ้จังตะวันนี่จะเชียนจนบัดบอกเอิญเหมือนจะเชียนน้ำตรงนั้นตะมวยนี่จะบัดอ่ะจะเชียนจนบัดชิ้นงานอย่างไรเดี๋ยวนักปราบมาสายจราจรในบนทางน้องเป๊กกระดาษมาสายเช้าสรวยบะเกตุกมายกบ้านมายกตุกเรื่องกระดาษมาสรวยตอนแรกยำจะเวลาตอนเป็นจิตเจี๊ยจะบอกเราใส่จะเป็นจิตเจี๊ยจางนี่เกิดเพื่อยังเจ๊ยังต้มดีจ้ะไอ้มองไปจากสกอร์สลับมาไหนกูมาของสลับมาต้องจังสารได้เหรอต้องสับสลับมาสิสลับมาดอกกันได้ปีหรือบ้างเลยน้ำเขาเตะโอเคสลับมาตูนจับดาตีมั้งใบบงกว่ามาเนี่ยจังสารเมื่อวานสลุยสลุยใช่ไหมเลยไอ้ตักไอ้อีมาบ่บ่สบองมันมั้ยจะปีจะปอนปีละไอ้สลับมานี่นอมริกโลดได้งอมานี่นี่มันสลับไปมองใหญ่สลับก็ดักจับอัดทมๆมานี่อ่ะจงจงสลับอันนั้นยังยังเตรายังจะเจ็ดเออจับมาสบองมันยังสลับมันไวเหรอแน่นอนป่ะแล้วได้ KFCโอ้อันนี้เป็นลำล้างกาแฟอ๋องั้นก็ต้องสตรัมหอยอืมใช่
chicken wing tips. I got bone. ហើយបងចិត្តចិត្តតែហ្នឹងហ្នឹងបងតោះបងបាទញ៉ាំញ៉ាំដល់ខ្លួនបងញ៉ាំហើយអត់ទីក៏លុយញ៉ាំមកដល់តិចញ៉ាំញ៉ាំបងលេបមកដល់ដាក់នេះត្រាំខ្នាបងហ្នឹងតោះទៅបងសួរគាត់ត្រាំខ្នាដល់ជិះលេខ 2ហ៎ខ្ញុំអូយើងឡើងជិះលេខ 3 ញ៉ាំបងលេបថាលេខ 3 ហ៎ហេបងទៅយឺណាស់លឿន ไปสมสปองกันเลยแต่ที่เชียงใหม่มันเก่าเนาะยังน้ำเก่าอ่ะไปยังไม่ได้ใช้เลยแต่แบบเราช่วยเอาใบนะครับบางคนเลยจะไหนก็ไปกับต้นงานหนังห้องอะไรนั่นน่ะจะห้องอะไรสุดไม้หรือไม่ยามานะที่เชียงใหม่ยังต้องไปเชียงใหม่ขนาดเป็นต้นไม้ ไปไงแต่บ้านยังมีที่นัดที่มั้งยังบ้านที่เชียงสักไกลเดี๋ยวจะไปอืมนอนนี่อ่ะลงสโลว์สโลว์บ้างได้ฮะแต่มันนอนหลังบนมาไม่มันนอนหลังบนสุขุมัยเติร์ดนอนสโลว์หรอนอนลงสโลว์งานงานยังไงบ้างโอนเดียนะเนี่ยเมื่อเดินตรงมาเออเต่าอะไรจอมันไม่มีกระดาษเลยนะให้นึกกระดาษลงบนมาได้จะได้ไหม ញ៉ាំតែញ៉ាំទឹកច្រើនវាស្ពីអត់ហើយពួកខ្ញុំដើរលេងហ្នឹងមិនបាច់ទៅដើរលេងទៅដើរញ៉ាំមិនហ្នឹងដើរលេងទៅដើរញ៉ាំយកមកបងប្អូនតែខ្ញុំញ៉ាំបងប្អូនត្រង់បានទេតែខ្ញុំបានទេគេដើរកន្លែងលក់តែអីផ្សេងប្រាំកញ្ញាប្រាំទៀតទៅឯងខ្ញុំទីមជូរបើប្រត្រៀតតិចទៀតបន្តមកបន្តក៏ឡាក់ដាក់ខ្ញុំញ៉ាំគៀងគៀងឡើង ចង់ដាក់មួយទៀតតែប៉ុន្តែទឹកពោះញ៉ាំអីផ្សេងៗទៀតជឿនឹងមួយពេញមកអរគុណច្រើនបងប្អូនបានញ៉ាំជឿជឿនឹងមួយនេះបាទចិត្តដល់ណាស់ទីទៀតខ្ញុំតោះឡើងពត្រៀទៀតចង់ញ៉ាំពត្រៀខ្មែរយើងស្រួយស្រួយឆ្ងាញ់ណាស់ពូមានកម្រិតហូបច្រើនជឿជឿក៏ហូបបាយចូលអត់បើខំក៏ហូបច្រើនច្រើនដល់ពេលដល់ហើយអូអានេះបងអានេះញ៉ាំមួយកាហ្វេឆ្ងាញ់ណាស់ บ้านเนี่ยบ้องจกจ้าวแล้วกับยำเตี้ยตกยำไอ้ช่างเซ็งโน่อันนี้บ้องอันนี้ยำมือกาแฟช่างเนี่ยบ้านเนี่ยบ้องจกจ้าวแล้วกับยำเตี้ยตกยำไอ้ช่างเซ็งเมาอะไรบ้องจ้าวนะมวยอ้วนนี่บ้องอันนี้ยำมือกาแฟช่างเนี่ยบ้านเนี่ยบ้องจกจ้าวแล้วกับยำเตี้ยตกยำไอ้ช่างเซ็งโน่อันนี้บ้องอันนี้ยำมือกาแฟช่างเนี่ยบ้านเนี่ยบ้องจกจ้าวแล้วกับยำเตี้ยตกยำไอ้ช่างเซ็งโน่อันนี้บ้องอันนี้ยำมือกาแฟช่างเนี่ยบ้านเน
chưa lấy pí ấy. Này cái đám mình xa thêm cái này. ចឹងអូអានេះបឹងតាមខ្នាមហើយនេះនេះអឺអូកថានៅក្រោមឥឡូវយើងមកដល់ក្រោមហើយយើងឆ្ងាយកថានៅឆ្ងាយអឺហឹមអ្នកភូមិកថានៅឆ្ងាយយើងបើកឡានមកផ្លែដល់ដល់ចុះគ្នាបងតើមកយូរដែរបងសោះចាំខ្នាមឯង
Trong kênh này hả? Ở đây. Chưa ở đây hả? Trong cái lãnh tia ăn trong chỗ tôi mở bỏ. Cái lãnh tia ăn và hai trong chỗ là một cái gì? Sao đây? Ủa chẳng ai nó chết cặp bốt đó nóng. Cái nó chết chú. Chẳng hả? Ờ dạ. Cảm ơn mẹ ơi tao mạng màu bênh nhu thì bà ấy. Mà tao bênh bàn là tia khoai nhà. Mình tia khoai tia ăn bò. Thế tia ăn mới chứ. Tia bò. Không chú à cặp tia mới nhận. Cho nhà mình nặng mỏ. Bây tiệc cạp cái tụi tụi chẳng ไปบ่ได้บ่ได้มันควัดอะหยังนี่ดลาใบควนมันก็ยังบ่ไหนไหนเอาจะกระกรอกตาเนี่ยลุยกระดาษใดนี่จังโอ้ยอันหม่องจะเป็นหม่องอร่อยง่ายคือยังแม่นละหม่องสลับหม่องนั่งมาทางบึกหม่องบ่ได้บ่ได้เจี๊ยบตามวยเจี๊ยบอ๋อจังเก๋